ខ្ញុំកណាចេះតែបារម្ភរឿងទឹកផ្អែមណាពេលល្ងាចអីមិនដឹងថាព្រះអង្គយើងចូលចិត្តឆាន់អត់ទេគ្រូហាមបានខ្លះទេមើលទៅតែណាកុំឲ្យលេងទឹកដបកំប៉ុងកំប៉ុងកំពស់នេះរួមតែបងអូននេះផងអាត្មាឃើញបងប្អូនលេងមួយថ្ងៃពីរកំប៉ុងកំពស់កំពស់នេះអីអាទឹកខៀវផងអាទឹកលឿងផងអីអូមិនយូរមកនេះយកខ្លីទៅហើយតែខ្ញុំកណានេះមានពិសោធន៍ខ្លួនឯងក្មួយមួយមួយថ្ងៃចូលចិត្តហូប2 3កំប៉ុង2 3កំប៉ុងអាយុ8 10កើតទឹកនោមផ្អែមអាយុ21ស្លាប់បាត់ខូចកលៀនខ្ញុំមើលអាយុប៉ុណ្ណឹងកើតទឹកនោមផ្អែមហើយណែគុណចាស់ណែងាយងាយជាពិសេសអាពេលល្ងាចអត់បាយក្នុងពោះនឹងបរយដាក់ផ្អែមទៅវាមិនទាំងអស់នេះវាឆ្ងាញ់ដល់តែឆ្ងាញ់ថែមទៀតថែមទៀតឆ្ងាញ់ទៀតអាយុខ្លីបរយចឹងប្រយ័ត្នប្រយែងគ្រប់ព្រះអង្គរឿងអឺអារបស់ឆាន់ផ្អែមផ្អែមនឹងមួយបើនៅស្រុកនេះសម្បូរផ្លែនេះទេគាត់ចាស់មានផ្លែសមនៅនេះផ្លែសមមានទេទេនៅភ្នំសមនឹងកទួតព្រៃមានទេមានច្រើនទេនៅនេះបើខ្ញុំកណាលើកទឹកចិត្តប្រគុណចាស់រៀនឆាន់សមឆាន់កទួតព្រៃផ្លែថ្នាំរបស់ព្រះឆាន់ងាយព្រោះអាសមនឹងកទួតព្រៃរសជាតិមិនទាំងអស់អង្គជូរហើយចត់ឆាន់ទៅលែងឃ្លានបណ្ដោយបើអាផ្អែមនេះដាក់ទៅរត់តែឃ្លានបើកទួតព្រៃនឹងសមដាក់ទៅអត់ឃ្លានបណ្ដោយតែ2 3គ្រាប់លែងឃ្លានហើយល្ងាចអត់ឆាន់រត់តែល្អខ្ញុំកណាកាលមាននៅក្មេងបើកបេដកមើលព្រះផ្ដាំថាឆាន់តិចស្រួលខ្លួនអឺអត់សូវឈឺហើយចេះឆ្ងល់អូយព្រះអង្គជាសំដែងចឹងមកដូចវាអត់ត្រូវសោះឯងក្មេងយកវាឃ្លានណាទាំងអស់គ្នាដល់ដល់ពេលយូរទៅបានដឹងថាអូតាមពិតទៅឆាន់ច្រើនអត់ល្អវានាំឲ្យមានជំងឺហើយវានាំឲ្យធេងធោងចឹងទៅចឹងសរុបមកវិញខ្ញុំកណាថ្ងៃនេះសប្បាយចិត្តបានមកដល់ទីនេះជាមួយព្រះអង្គគ្រូវិជាកវិតរួមជាមួយព្រះមេគុណព្រះមន្ត្រីសង្ឃសូមឲ្យគុណចាស់បងប្អូនទាំងអស់អង្គពង្រឹងស្មារតីពង្រឹងខ្លួនឲ្យคล้ายជាមនុស្សដែលមានសុខភាពល្អទី1ទី2ឲ្យមានចំណេះដឹងខ្ពង់ខ្ពស់ទូលំទូលាយទី3ឲ្យคล้ายជាមនុស្សមានគុណធម៌សិលធម៌ល្អចរិតរឹកពីថ្លៃថ្នូរជាមនុស្សខ្ពង់ខ្ពស់អានឹងទើបយើងអាចជួយខ្លួនឯងបានអាចជួយគ្រួសារយើងក៏បានអាចជួយប្រទេសជាតិយើងក៏បានកាលណាយើងរឹងមាំ